ស្រីបានបញ្ជាក់ថាសង្គ្រាមប្រឆាំងស្រីនឹងធ្វើឲ្យពិភពលោកគ្រោះថ្នាក់លោកហ្វៃសាល់មីកដាតអនុប្រមុខការទូតរបស់ប្រទេសស្រីបានមានប្រសាសន៍កាលពីថ្ងៃសុក្រម្សិលមិញថាសង្គ្រាមប្រឆាំងរបស់សហរដ្ឋអាមេរិកមកលើប្រទេសស្រីនិងបង្កនូវភាពអន្តរាយសម្រាប់តំបន់និងពិភពលោកថ្លែងនៅក្នុងកិច្ចសម្ភាសន៍ផ្សាយផ្ទាល់ដែលត្រូវបានធ្វើឡើងនៅក្នុងរដ្ឋធានីដាម៉ាស់និងត្រូវបានចាប់ផ្សាយតាមបណ្ដាញស្
ះចំពោះចំណាត់ការកងយោធាប្រឆាំងប្រទេសសេរីដែលកំពុងតែកើតមានឡើងរាប់រយអង្សានោះលោកបានបញ្ជាក់ដឹងទៀតថាភ្លើងសង្គ្រាមដែលលោកប្រធានាធិបតីបារ៉ាអូបាម៉ារបស់សហរដ្ឋអាមេរិកកំពុងតែបង្កាត់ឡើងនៅក្នុងការប្រឆាំងទៅនឹងប្រទេសសេរីនេះគឺជាសង្គ្រាមគ្រោះថ្នាក់និងជាការគំរាមកំហែងយ៉ាងសម្បើមដល់ស្ថិរភាពសន្តិសុខនិងសន្តិភាពនៅក្នុងពិភពលោកគូបញ្ជាក់ថាកិច្ចសម្ភាររបស់លោកមីកដាតត្រូវបានធ្វើឡើងគ្រាដែលលោកស្រីចាម៉ាន់ថាផាវើអាយកៈរដ្ឋទូតរបស់សហរដ្ឋអាមេរិកប្រចាំនៅអង្គការសហប្រជាជាតិបានថ្លែងនៅក្នុងសន្ទរកថាជាលើកដំបូងរបស់លោកស្រីថាអាមេរិកគឺធ្វើអន្តរាគមន៍កងកម្លាំងយោធាប្រឆាំងទៅនឹងប្រទេសសេរីដោយប្រទេសសេរីគឺប្រើប្រាស់អាវុធគីមីសម្រាប់មនុស្សប្រមាណជាជាង 1,400 នាក់នៅក្នុងតំបន់ជ័យរដ្ឋនីដាម៉ាស់កាលពីខែសីហាកន្លងទៅនោះ